បុកទំពាំងជាមួយនឹងកន្សោមពងមឿនណាបងប្អូនអូមើលទំពាំងយើងល្អល្អណាបងប្អូនហើយមើលមឿនយើងអូមើលទៅទៅនោះគួរឆ្ងាញ់ណាបងប្អូនឥឡូវយើងយកបន្លែយើងទៅលាងទឹកសិនណាបងប្អូនបន្លែយើងមកលេងរួយណាឥឡូវយើងចាប់ប្រាប់បួលហុងហើយណាThank you.
ឥឡូវបុកតាពាំងរបស់យើងជាមួយនឹងកំពុងបានរួយរើជាស្រេចហើយណាបងប្អូនមើលឯតំណងហ៎បងប្អូនអូជួយឆ្ងាញ់ឥឡូវជួយបងប្អូនមកហូបជុំគ្នាជាមួយពួកខ្ញុំឥឡូវពួកខ្ញុំចាប់ផ្ដើមហូបហើយណាអោះសុំផ្លៅមុនគេហ៎បុកតាពាំងហ៎ខ្ញុំញ៉ាំតាពាំងជាមួយនឹងសំដាយឲ្យម៉ែបងប្អូនអើយចាហូបដៃបានឆ្ងាញ់បងប្អូនមកញ៉ាំមកវិញខ្ញុំចូលទៅពេលហូបមកឃើញមុខកាមេរ៉ាវូមែនចឹងឯងកន្សោមពងចឹងយើងទុកកន្សោមពងមួយសិនថាបុកឲ្យបានញ៉ាំបងប្អូនទៅពេងយើងបងប្អូនដាក់ដែរមើលសុំសាច់មានម្ដុំតាពីយកមកតែខ្ញុំសុំភ្លឺហ្នឹងមកមើលជាតាបងប្អូនអើយนี่คือซ้อมโป้งครับบางโอนซ้อมโป้งปีชั้นไอ้แม่
ីបលាបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតណាបើសិនជាបងប្អូនចូលចិត្តវីដេអូពួកនាងខ្ញុំសូមជួយចុច like subscribe និងរូបកណ្ដឹងឲ្យពួកខ្ញុំម្នាក់មួយផងណាបងប្អូនបាយបាយ